안녕하세요, 여러분. 빈칸에 들어갈 가장 알맞은 것을 고르세요. សូមជ្រើសរើសអ្វីដែលត្រឹមត្រូវជាងគេដាក់ចូលទៅក្នុងចន្លោះ 습도가 넘는 뭐뭐 때문에 감기 환자가 갑자기 많아졌다고 합니다. បាទអញ្ចឹង 습도 បាទសីតុណ្ហភាពបាទនាំតាលើសណា 때문에 ដោយសារតែ 감기 환자 បាទអ្នកជំងឺផ្ដាសាយ 갑자기 ភ្លាមភ្លាមបាទកើនឡើងបាទ 많아졌다 បាទកើនឡើងច្រើនឡើងច្រើនឡើងណាបាទអញ្ចឹង 1번 습도 សំណើម 2번 호우 បាទភ្លៀងធ្លាក់ខ្លាំង 3번 한파 បាទរលកត្រជាក់ឬក៏ព្យុះព្រិល 일교차 បាទបំរែបំរួលសីតុណ្ហភាពប្រចាំថ្ងៃបាទអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយលេខ4អញ្ចឹងគេនិយាយថាម៉េចបាទអញ្ចឹងតម្រងតាកូបាទយើងលើកសម្ដីគេមកនិយាយអញ្ចឹងគេនិយាយថាដោយសារតែបាទ 때문에 ដោយសារតែបំរែបំរួលសីតុណ្ហភាពប្រចាំថ្ងៃហ្នឹងលើសពី10អង្សាហេតុដូច្នេះហើយបាទធ្វើឲ្យគេអ្នកជំងឺផ្ដាសាយហ្នឹងគឺកើនឡើងភ្លាមភ្លាមភ្លាមណា